បាទញ៉ាំជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរគឺខ្ញុំនឹងបង្ហាញទៅដល់ពុកម៉ែបងប្អូនពីការរបៀបនៅក្នុងការចុះឈ្មោះជាមួយទៅនឹងកម្មវិធី ClipClaps ដែលវាធ្វើការអាប់ដេតថ្មីណាបងប្អូនទាំងអស់គ្នាបាទឥឡូវនេះគឺកម្មវិធី ClipClaps គឺវាបានធ្វើការអាប់ដេតទៅមុខងារមួយចំនួននិងការអាប់ដេតនៅក្នុងចំនួនទឹកប្រាក់នៅក្នុងការដកហើយគឺអ្វីដែលពិសេសនោះគឺការបញ្ចូលការទូរស័ព្ទបានណាបងប្អូនទាំងគ្នាបាទគឺកម្មវិធី ClipClaps ឥឡូវគឺយើងអាចធ្វើការបញ្ចូលទឹកប្រាក់នៅប្រទេសកម្ពុជាយើងបានហើយបាទដោយតែពីមុនមកគឺវាសំបីតែនៅក្នុង Play Store គាត់មានដែរគឺវាមានការអាប់ដេតរហូតជាបន្តណាបងប្អូនទាំងគ្នាបាទឥឡូវនេះគឺវាមាននៅក្នុង Play Store ហើយក៏វាអាចធ្វើការបញ្ចូលទឹកប្រាក់នៅក្នុងទូរស័ព្ទដៃរបស់យើងបាទអូខេចឹងចំពោះបងប្អូនដែលចង់ធ្វើការចុះឈ្មោះលេងណាបងប្អូនទាំងគ្នាបាទចឹងបងប្អូនគ្រាន់តែចូលទៅកាន់ Play Store តែម្ដងបាទអូខេចឹងបងប្អូនចូលមកកាន់ Play Store បាទខ្ញុំធ្វើការរកចាំបន្តិចសិនបន្ទាប់មកបងប្អូនវាយពាក្យថា ClipClaps បាទបងប្អូនវាយពាក្យថា ClipClaps មកបាទអូខេខ្ញុំសូមបំពេញសិនបាទអូខេនេះគឺវានៅខាងលើគេទៅហើយបាទបងប្អូនយកពាក្យថា ClipClaps ខាងនេះមកបាទចឹងចំពោះបងប្អូនដែលមិនទាន់បានធ្វើការដំឡើងបងប្អូនធ្វើការ install មកបាទបងប្អូនធ្វើការ install ឡើងមកបើណាបងប្អូនហើយបងប្អូនបើឃើញវាត្រង់ចំណុចត្រង់នេះវាឲ្យបងប្អូន update បងប្អូនធ្វើការ update មកបាទចឹងខ្ញុំបានធ្វើការ download រួចរាល់ហើយចឹងខ្ញុំសូម open តែម្ដងបាទខ្ញុំសូមចុច open បាទចឹងឥឡូវនេះគឺការចុះឈ្មោះរបស់វាគឺវាមានចំនួន3ជម្រើសបាទចឹងការពីមុនឡើយគឺការពីដើមទីឡើងដំបូងណាបងប្អូនទាំងគ្នាបាទការកម្មវិធីនេះចេញដំបូងគឺវាមានជម្រើសតែមួយគត់គឺធ្វើការ connect ជាមួយទៅនឹង Facebook ឥឡូវនេះគឺវាបានធ្វើការ update បាទចំពោះការចុះឈ្មោះជាមួយទៅនឹង connect ជាមួយទៅនឹង Google មួយទៀតគឺខាងក្រោមនេះឬបញ្ជាក់យើងមួយទៀតណាបងប្អូនទាំងគ្នាបាទគឺអាចធ្វើការ connect ជាមួយទៅនឹងលេខទូរស័ព្ទបាទចឹងខ្ញុំសូមបង្ហាញថាកុំឲ្យវាមានភាពរញ៉េរញ៉ៃអីវែងឆ្ងាយជើងងាយស្រួលបំផុតគឺយើងគឺគ្រាន់តែងាយស្រួលបំផុតគឺគ្រាន់តែធ្វើការ connect ជាមួយទៅនឹង Facebook គឺវាងាយស្រួលតែម្ដងគឺវាមិនពិបាកនោះទេបាទអូខេចឹងយើងចុចលើត្រង់នេះបាទយើងចុចលើពាក្យថា connect with Facebook អូខេបងប្អូនធ្វើការ select ត្រង់នេះមកបាទធ្វើការរកចាំបន្តិចសិនបាទចឹងវានឹងសួរយើងបញ្ជាក់ភាសាទៀតហើយវាសួរថាយើងតើយើង connect ជាមួយទៅនឹង Facebook នឹងដែរឬទេបាទចឹងយើងចុចលើពាក្យថា connect មកបាទជាមួយទៅនឹង Facebook របស់យើងណាអូខេចឹងយើងសូមចុចលើពាក្យថា connect តែម្ដងអូខេចឹងវានឹងនាំយើងមកកាន់នៅទម្រង់បែបនេះមួយទៀតបាទនាំយើងមកកាន់នៅទម្រង់បែបនេះត្រង់នេះគឺវាធ្វើការឲ្យយើងដាក់នៅ profile picture របស់យើងបាទយើងឲ្យយើងធ្វើការដាក់នៅ profile picture ត្រង់នេះគឺឲ្យយើងដាក់ page របស់យើងបាទអញ្ចឹងខ្ញុំសូមដាក់ page គឺ page ប្រុសបាទត្រង់នេះគឺខ្ញុំសូមដាក់រូបសិនបាទខ្ញុំសូមដាក់បំពេញនៅរូបថតរបស់យើងនៅត្រង់ចំណុចនេះទើបវាឲ្យយើងធ្វើការ next ទៅបន្តទៀតអូខេអញ្ចឹងខ្ញុំសូមជ្រើសរើសយករូបនេះបាទបន្ទាប់មកពីយើងធ្វើការដាក់រូបនេះហើយយើងធ្វើការចុចលើ select តែម្ដងបាទយើងចុចលើសញ្ញាព្រួយត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទចឹងឈ្មោះគឺយើងមិនធ្វើការដូរទេបាទគឺឈ្មោះនឹងដែរបាទកសិកម្មស្រុកខ្មែរអូខេចឹងបន្ទាប់ពីបងប្អូនបានធ្វើការដាក់នៅរូបថត profile រួចរាល់ហើយចឹងវានឹងឃើញនៅពាក្យទៅទាំងស្រានេះពាក្យថា next នៅសញ្ញាពណ៌នៅពណ៌លឿងពណ៌ទឹកក្រូចហ្នឹងណាអូខេចឹងយើងចុចធ្វើ next តែម្ដងបាទចឹងយើងធ្វើ next បាទអូខេចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការ tag នៅវីដេអូនេះណាបងប្អូនទាំងនេះបាទឲ្យយើងធ្វើការ tag វាដាក់រូបចង្អុលដៃឲ្យយើង tag បាទអញ្ចឹងយើងគាត់តែ tag វាមកបាទយើង tag វាមកវានឹងធ្វើការនេះឲ្យវាឲ្យនាទីនេះឲ្យវារត់ដល់ត្រង់ចំណុចនេះគឺយើងនឹងទទួលបានការបើកនៅកាដូបាទគឺយើងទទួលបានការបើកនៅកាដូណាបងប្អូនទាំងនេះបាទអូខេអញ្ចឹងធ្វើការរងចាំបន្តិចសិនបាទអញ្ចឹងវានេះគឺវាបានលោតចូលកន្លែងនេះមួយហើយបាទអញ្ចឹងវាណែនាំឲ្យយើងចុចនៅត្រង់ចំណុចនេះបាទយើងចុចមកត្រង់ចំណុចនេះទៅមកបាទយើងធ្វើការបើកបាទយើងចុចលើពាក្យថា God it ហ្នឹងមកបាទចុចលើពាក្យថា God it ហ្នឹងមកបាទអូខេអញ្ចឹងយើងមានឱកាសក្នុងការបើកនៅប្រអប់នេះមួយបងប្អូនទាំងគ្នាបងប្អូនអាចធ្វើការបើកទៅបាទវាបើកមកទៅគឺការបើកនេះគឺវាមានអីវាមិនខុសពីការបើកនៅវគ្គមុនទេបាទគឺវាបើកបានដូចគ្នាបាទហើយចំពោះទៀតខ្ញុំនឹងបង្ហាញពីបងប្អូនពីការរត់លេងហ្វ្រីជាមួយវាបាទអូខេយើងចុចមកនេះបងប្អូនឃើញហើយត្រង់ចំណុចនេះគឺវាឲ្យយើងបើកត្រង់ចំណុចនេះគឺវាឲ្យយើងបើកបាទយើងចុច play ពីយក play មកដើម្បីបើកយកលុយចំនួនក្នុងហ្នឹងវាមានអាចមាន$1ឬក៏30សេនឬក៏50សេនអីណាបងប្អូនទាំងគ្នាបាទឬក៏អាចមាន$3អញ្ចឹងខ្ញុំសូមធ្វើការបើកតែម្ដងបាទ
អូខេអញ្ចឹងខ្ញុំសូមធ្វើការរកចាំបន្តិចសិនបាទដើម្បីធ្វើការឲ្យវាដំណើរការបាទអូខេអញ្ចឹងបើសិនជាបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំមួយនេះសូមបងប្អូនកុំភ្លេចជួយ Subscribe ដើម្បីផ្ដល់ជាកម្លាំងចិត្តទៅដល់រូបខ្ញុំបាទក្នុងការធ្វើវីដេអូបង្ហាញទៅដល់ពុកម៉ែបងប្អូនបន្ថែមទៀតអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះហើយគឺវាមានចំនួន6បាទចំនួន3ប្លោះបាទគឺវាមាន9ប្រអប់អញ្ចឹងវាឲ្យយើងធ្វើការជ្រើសរើសបាទអញ្ចឹងបើសិនជាបងប្អូនមានសំណាងបងប្អូនជ្រើសរើសបាននៅកាបូបនៅប្រអប់ធំគឺទទួលបានទឹកប្រាក់ច្រើនបាទអញ្ចឹងខ្ញុំសូមជ្រើសរើសប្រអប់កដាលគេម្ដងបាទអូខេខ្ញុំសូមចុចលើ Complete អូខេនេះគឺខ្ញុំទទួលបាន$1បាទគឺខ្ញុំទទួលបាន$1បាទអូខេគឺខ្ញុំទទួលបាន$1ហើយអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនពីវិធីមួយទៀតក្នុងការយើងអាចទទួលបាន$1បន្ថែមទៀតបាទអញ្ចឹងបងប្អូនត្រូវកលេចមើលពាក្យថាខាងលើនេះពាក្យថា redeem នេះបាទអូខេអញ្ចឹងបងប្អូនកលេចមើលពាក្យថា redeem ខាងលើនេះបាទកន្លែងត្រង់កដោនេះណាបងប្អូនត្រូវចូលមកកន្លែង redeem ហ្នឹងបងប្អូនត្រូវវាយបញ្ចូលលេខកូដដែលមានបង្ហាញនៅខាងលើអេក្រង់ហ្នឹងឬក៏បងប្អូនមានលេខកូដអ្នកផ្សេងក៏បានដែរបងប្អូនមិនមែនថាដាក់បានតែលេខកូដរបស់ខ្ញុំទេបើសិនជាមានលេខកូដអ្នកផ្សេងមិត្តភ័ក្តិរបស់បងប្អូនអាចដាក់បានបាទបើសិនជាមិនទាន់មានទេបងប្អូនអាចធ្វើការដាក់នៅលេខម្នាក់មួយទៅបាទដែលខ្ញុំបានបង្ហាញនៅលើអេក្រង់ទូរស័ព្ទហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំសូមដាក់បាទ97 82 32 005និង48បាទនឹង48បាទគឺឥឡូវនេះគឺលេខកូដរបស់វាគឺមានចំនួន10ខ្ទង់បាទអូខេអញ្ចឹងបងប្អូនអាចចុចលើពាក្យថានេះបាទក្នុងចំណុចនេះមកបាទដាច់ប៉ុតក្រូចហ្នឹងមកបាទដើម្បីទទួលបាន$1 freeអូខេអញ្ចឹងបងប្អូនចុចលើពាក្យថាមកបាទអូខេអញ្ចឹងយើងត្រង់នេះគឺយើងទទួលបាន20បាទឥឡូវនេះគឺវាឲ្យយើងត្រឹមតែ20សេនទេបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងអាចទទួលបាន3សេនបន្ថែមទៀតគឺយើងត្រូវចំណាយ300កាក់នេះបាទឥឡូវនេះគឺយើងមាន500កាក់ហើយគឺយើងត្រូវចំណាយ300កាក់នេះដើម្បីទទួលបានយក3សេនទៀតអញ្ចឹងយើងចុចលើពាក្យ confirm មកបាទយើងនឹងទទួលបាន3សេនបន្ថែមបាទយើងចុចលើ code it មកបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចក្នុងការរកបន្ទុកណាបងប្អូនអ្នកបាទក្នុងការរកបន្ទុកគឺងាយស្រួលមែនទែនបងប្អូនគាត់ទៅចូលមកក្នុងប៊ូតុងខាង4ខាងក្រោមនេះលើពាក្យថាវីដេអូអញ្ចឹងបងប្អូនគាត់ទៅមើលនៅវីដេអូរបស់គេទៅបាទហើយធ្វើម៉េចឲ្យនាទីនេះនាទីមួយនេះណាបងប្អូនអ្នកបាទវាមាន40 second ឬក៏អាចមានយូរជាងនេះបាទមើលឲ្យចប់ឲ្យដល់នាទីហ្នឹងសិនទៅបាទអញ្ចឹងខ្ញុំនឹងបង្ហាញដល់ពុកម៉ែបងប្អូនបាទអូខេអញ្ចឹងវាបានធ្វើការដើរជិតដល់ហើយបានដល់សល់4 second ទៀតបាទអញ្ចឹងមកដល់ពេលដែលវាដើរដល់0 second វានឹងលោតចូលមកត្រង់ចំណុចនេះបាទអញ្ចឹងបើសិនជាបងប្អូនចង់បានច្រើនទេបងប្អូនធ្វើការអស់មើលនៅវីដេអូផ្សេងនេះមកវាមិនជាបញ្ហាទេនៅក្នុងនោះគឺវាមានរាប់ម៉ឺនរាប់ពាន់វីដេអូបាទគឺមានច្រើនមែនទែនហើយសិនតែជាវីដេអូ funny ទាំងអស់អូខេអញ្ចឹងយើងចូលមកត្រង់ចំណុចនេះដើម្បីធ្វើការបើកនៅកាដូបាទត្រង់ចំណុចនេះគឺយើងអាចធ្វើការបើកនៅកាដូបានបាទដើម្បីធ្វើការយកប្រាក់ឬក៏ការបើកនៅរង្វាន់ផ្សេងបាទអញ្ចឹងយើងបាន70កាក់នឹងទៀតហើយបាទអញ្ចឹងនៅពេលដែលយើងបាន1000កាក់គឺយើងអាចធ្វើការ exchange វាទៅជាលុយដុល្លារគឺអាចបាន10សេនបាទអញ្ចឹងយើងនឹងបូកបន្ថែមមកត្រង់ចំណុចនេះទៀតបាទអូខេអញ្ចឹងត្រង់ចំណុចនេះគឺខ្ញុំបានបង្ហាញទៅដល់បងប្អូនរួចរាល់ហើយបាទអញ្ចឹងមកដល់ក្នុងការដកលុយវិញម្ដងក្នុងការដកលុយគឺបងប្អូនគ្រាន់តែចូលមកកាន់កន្លែងរូបលុយនេះមកកន្លែងចំនួនទឹកប្រាក់ហ្នឹងមកបាទអញ្ចឹងត្រង់នេះគឺវាឲ្យបងប្អូនធ្វើការដកចាប់ពី$20ឡើងទៅបាទអញ្ចឹងការពីមុនឡើយគឺវាឲ្យយើងដកត្រឹមតែចាប់ពីការដំបងឡើងគឺវាឲ្យយើងធ្វើការសាកដំបងដកចំនួន10សេនបាទឥឡូវនេះគឺការអាប់ដេតថ្មីគឺវាឲ្យយើងដកចាប់ពី$20ឡើងទៅបាទចូលទៅកាន់គណនី PayPal ឬក៏យើងអាចធ្វើការបញ្ចូលទៅប្រាក់បាទអញ្ចឹងដោយថាដូចខ្ញុំបានប្រាប់បងប្អូនពីខាងដើមវីដេអូអញ្ចឹងពីការបញ្ចូលទៅប្រាក់បាទអញ្ចឹងយើងចូលពាក្យត្រង់ចំណុចនេះបាទយើងចូលត្រង់ចំណុចត្រង់នេះណាបងប្អូនអ្នកនេះបាទបាទអញ្ចឹងចូលមកដល់ត្រង់ចំណុចទាំងនេះគឺវាបានប្រាប់យើងថាយើងអាចធ្វើការបញ្ចូលទឹកប្រាក់បានចាប់ពី$10ឡើងទៅបាទគឺយើងអាចធ្វើការបញ្ចូលទឹកប្រាក់បានចាប់ពី$10ឡើងទៅវានឹងប្រាប់យើងបាទអញ្ចឹងយើងជ្រើសរើសនៅ country របស់យើងមកគឺប្រទេសរបស់យើងបាទអញ្ចឹងយើងកម្ពុជាគឺខាងប្រទេសកម្ពុជាគឺ855បាទដូចជា855បាទយើង select លើ855មកបន្ទាប់មកវាដាក់ enter your phone number នេះបាទយើងធ្វើការដាក់លេខទូរស័ព្ទរបស់យើងមកបាទ010 768509បាទបន្ទាប់មកបងប្អូនធ្វើការចុចគ្រីសទាំងមកបាទអញ្ចឹងបើសិនជាយើងមានលុយគ្រប់បាទបើសិនជាយើងមានលុយគ្រប់$10ណាយើងចុចលើពាក្យ confirm ហ្នឹងមកបាទវានឹងធ្វើការផ្ញើលុយមកចូលមកកាន់លេខទូរស័ព្ទរបស់យើងហើយបាទអញ្ចឹងវានឹងធ្វើការផ្ញើមកកាន់លេខទូរស័ព្ទរបស់យើងបាទអញ្ចឹងដោយសារតែនេះគឺយើងអត់ទាន់មានលុយគ្រប់ទេយើងមិនអាចធ្វើការ
ដកបានទេបាទដោយសារតែយើងមានខ្ញុំមានលុយត្រឹមតែ$1 20 សេន23 សេនតែប៉ុណ្ណោះបាទអញ្ចឹងមួយក៏បងប្អូនមិនចង់ចូលការទូរស័ព្ទទេបងប្អូនអាចចង់ធ្វើការទុកដកចូលទៅការគណនី PayPal បាទបងប្អូនអាចធ្វើការទុកសន្សំទៅលេងសំទៅយើងអាចធ្វើការដកចូល PayPal $20ក៏យើងអាចធ្វើការយកមកចាយនៅខាងក្រៅបានដែរបាទចំពោះការបង្កើត PayPal វិញគឺវាងាយស្រួលមែនតើឥឡូវបាទវាមិនងាយស្រួលទេវាមានការពិបាកតែបើសារការយកលុយពី PayPal យកមកចាយស្រុកខ្មែរគឺងាយស្រួលណាស់ឥឡូវបាទអូខេអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូននៅមួយទៀតពីរបៀបនៃការដាក់នៅ Gmail PayPal បាទហើយបងប្អូនត្រូវតែចាំថាការដាក់នៅ Gmail PayPal គឺយើងអាចដាក់បានតែម្ដងគត់បើសិនជាបងប្អូនដាក់នៅ Gmail PayPal ខុសហើយបងប្អូនមិនអាចធ្វើការកែប្រែបាននោះទេបាទអញ្ចឹងយើងចូលមកកាន់កន្លែងរូបមនុស្សនេះមកបាទយើងចូលមកកាន់កន្លែងរូបមនុស្សបន្ទាប់មកបងប្អូនចូលលើកន្លែង profile របស់យើងបាទចូល profile មកបាទយើងចូលលើ profile ចូលមកកន្លែង profile ក៏បានបាទចូលលើឈ្មោះនេះកន្លែងសញ្ញាព្រួយនេះក៏បានដែរបាទនេះបាទបងប្អូនគ្នាបាទយើងចុចលើសញ្ញាព្រួយបាទខ្ញុំសុំថយក្រោយសិនបាទនេះព្រួយត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទត្រង់ចំណុចព្រួយនេះអូខេអញ្ចឹងវាត្រង់នេះគឺយើងអាចបំពេញថ្ងៃខែឆ្នាំកំណត់របស់យើងเพจរបស់យើងគឺខ្ញុំបានបំពេញហើយemail គឺខ្ញុំមិនទាន់បានបំពេញទេអានេះកន្លែង address check more បាទគឺឲ្យយើងបំពេញនៅ address បាទនៅអាស័យដ្ឋានរបស់យើងបាទត្រង់នេះបាទអញ្ចឹងបងប្អូនឃើញនៅចំណុចត្រង់នេះហើយគឺត្រង់នេះគេឲ្យដាក់ email PayPal email បាទអញ្ចឹងយើងត្រង់នេះគឺយើងអត់ទាន់មានក្នុងការដាក់ email PayPal ទេបាទត្រង់ចំណុចត្រង់នេះណាបងប្អូនអ្នកគឺឃើញហើយមិនទាន់មានទេតែបើសិនជាយើងមានដាក់ហើយគឺវាជាប់នៅតែនឹងតែម្ដងបាទអញ្ចឹងបងប្អូនចុចលើត្រង់ចំណុចនេះបងប្អូនត្រូវចុចនៅចំណុចនេះណាចុចលើសញ្ញាព្រួយនេះមកនេះវានឹងបញ្ជាក់វានឹងសួរប្រាប់យើងហីថាយើងដាក់នៅ Gmail មួយណាបាទយើងដាក់នៅ Gmail មួយណាបាទយើងដាក់ Gmail PayPal យើងមួយណាបន្ទាប់ពីបងប្អូនធ្វើការដាក់ហើយវាឲ្យយើងធ្វើការ confirm តែនៅពេលដែល confirm ហើយគឺបងប្អូនត្រូវតែចាំថាគឺវាមិនឲ្យយើងធ្វើការផ្លាស់ប្ដូរនោះទេបាទគឺនៅពេលដែលយើងដាក់ហើយគឺវាមិនឲ្យយើងធ្វើការផ្លាស់ប្ដូរនោះទេបាទអូខេអញ្ចឹងបងប្អូនត្រូវតែចំណាំនៅត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទចំណុចនេះបើបងប្អូនធ្វើខុសហើយគឺខុសហើយវាមិនអាចធ្វើការបកស្រាយបាននោះទេបាទមានតែលុបចោលធ្វើការចុះឈ្មោះម្ដងទៀតបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចមួយទៀតបាទខ្ញុំនឹងបង្ហាញទៅដល់បងប្អូនមួយចំណុចទៀតពីការយកលេខកូដណែនាំមិត្តភ័ក្តិបាទពីការណែនាំមិត្តភ័ក្តិទៅវិញម្ដងអញ្ចឹងបងប្អូនចូលមកកាន់កន្លែងខាងក្រោមនេះបាទកន្លែងនេះមកបាទត្រង់កន្លែងនេះមកអញ្ចឹងបងប្អូននឹងឃើញពាក្យថា redeem អញ្ចឹងបងប្អូនចូលមកកាន់ redeem វិញដូចគ្នាបាទបងប្អូនចូលមកកាន់ redeem វិញដូចគ្នាបងប្អូនចូលមក redeem ឬក៏បងប្អូនអាចចូលមកកន្លែងទីពាក្យថា free នេះតែម្ដងក៏បានដែរអញ្ចឹងខ្ញុំសូមបង្ហាញទៅដល់បងប្អូនពីកន្លែង redeem តែម្ដងបាទអញ្ចឹងបងប្អូននឹងឃើញពាក្យថា invite friend នៅខាងនេះបាទគេថាអញ្ជើញមិត្តណាបងប្អូនអ្នកបាទអញ្ចឹងយើងចុចលើពាក្យថា invite friendអញ្ចឹងវានឹងឲ្យយើងធ្វើការ share ទៅកាន់ Facebook ឬក៏តាមប្រព័ន្ធ website តាមប្រព័ន្ធផ្សព្វផ្សាយផ្សេងណាបងប្អូនអ្នកបាទអញ្ចឹងខ្ញុំសូម share ទៅចូលទៅកាន់ Facebook បាទអញ្ចឹងយើងចូលមកកាន់ Facebook របស់យើងមកបាទបន្ទាប់មកយើងចង់ទៅ share អីក៏បានដែរបាទយើងមិនទៅ share ឬក៏បានអីទៅ share ក៏បាន share ចិត្តលើបងប្អូនអញ្ចឹងយើងអាចធ្វើការបាទអញ្ចឹងខ្ញុំសូម listen បើសារតែ Facebook នេះគឺ Facebook ថ្មីគ្រាន់តែជាការបង្ហាញទៅដល់ពុកម៉ែបងប្អូនតែប៉ុណ្ណោះបាទចឹងនៅពេលចេញនៅចំណុចបែបនេះគឺបងប្អូនគាត់តែចុចលើពាក្យថា post បាទអូខេចឹងវាកំពុងតែ send បាទវាកំពុងតែដំណើរការអូខេចឹងយើងចូលមកកាន់ profile Facebook របស់យើងវិញបាទអូខេចឹងបន្ទាប់ពីបងប្អូនបានធ្វើការ share មកចូលមកកាន់ Facebook ហើយគឺវានឹងចេញតម្រង់បែបនេះបាទវាដាក់ join ClipClaps now to get $1បាទអញ្ចឹងបានថាធ្វើការចុះឈ្មោះជាមួយទៅនឹងកម្មវិធី ClipClaps ឥឡូវនេះនឹងទទួលបាន$1បាទអញ្ចឹងយើងចុចលើដើម្បីមើលលេខកូដខ្លួនឯងនេះបងប្អូនចូលមកកាន់ link ដែលវាបានឲ្យនឹងមកបាទដើម្បីមើលលេខកូដខ្លួនឯងបាទបន្ទាប់ឬក៏បងប្អូនអាចធ្វើការនេះដោយសារតែវាអត់រឿង slow សេវាបន្តិចខ្ញុំបាទអញ្ចឹងនេះបងប្អូននឹងឃើញហើយគឺលេខកូដបាទនេះគឺជាលេខកូដនៃរបស់ខ្ញុំណាអូខេបង្ហាញរបស់ខ្ញុំទេបាទបងប្អូនអាចធ្វើការឬក៏អាចមើលទៅលើនេះក៏បានដែរគឺជាលេខកូដក្នុងការណែនាំដែរអញ្ចឹងបងប្អូនអាចយកលេខកូដហ្នឹងធ្វើការណែនាំទៅកាន់មិត្តភ័ក្តិរបស់បងប្អូនដែរដើម្បីទទួលបាន$1ដូចគ្នាបាទអូខេចំពោះ$1នេះគឺទទួលបានតែសម្រាប់ក្នុងការអ្នកចុះឈ្មោះតែបើសម្រាប់អ្នកម្ចាស់លេខកូដហ្នឹងគឺមិនទទួលបាន$1នោះទេបាទខ្ញុំសូមបញ្ជាក់ត្រង់ចំណុចហ្នឹងទៀតណាបងប្អូនអ្នកគ្នាបាទអញ្ចឹងចំពោះការដកលុយគឺយើងអាចធ្វើការដកបានចាប់ពី$20ខ្ញុំសូមបញ្ជាក់ណាជុំ$20ទៅយើងអាចធ្វើការដកបានអញ្
ចឹងខ្ញុំនឹងធ្វើការ update នៅរាល់វីដេអូក្នុងការដកលុយទៅដល់ពុកម៉ែបងប្អូនបង្ហាញទៅដល់ពុកម៉ែបងប្អូនណាឥឡូវគឺវីដេអូរបស់ខ្ញុំគឺខ្ញុំបានបង្ហាញអស់ហើយដូចជាអត់មានអ្វីនៅទៀតទេបាទចឹងខ្ញុំប្រាប់បងប្អូននៅត្រង់ចំណុចនេះទៀតបាទខ្ញុំប្រាប់អស់ទៅក្នុងចំណុចនេះចឹងបងប្អូនសូមកុំចុចនៅត្រង់ចំណុចនេះណាបើសិនជាបងប្អូនចុចនៅត្រង់ចំណុចនេះគឺវានឹងធ្វើការកាត់លុយរបស់បងប្អូនលុយដុល្លារហ្នឹងទៅជាកាក់វិញបាទជឿវាអាចខាតអញ្ចឹងយើង 10000 កាក់គឺយើងអាចបដូរបានត្រឹមតែ$1ទេតែយើងឥឡូវបើយើងចុច$2គឺយើងទទួលបានត្រឹមតែ10000អញ្ចឹងបាន$1.50គឺយើងខាត50សេនបាត់ហើយអញ្ចឹងបងប្អូនសូមចុចត្រង់នេះខ្ញុំសូម recommend ត្រង់ដល់បងប្អូនណាអូខេអញ្ចឹងខ្ញុំដូចជាមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនឆ្ងល់ត្រង់ណាបងប្អូនអាចធ្វើការ comment សួរខ្ញុំបានបាទបន្ថែមទៀតបានបាទឬក៏អាចឆាតមក Facebook page របស់ខ្ញុំបានផ្ទាល់ក៏បានដែរបាទពាក់ព័ន្ធទៅនឹងការដកលុយឬក៏ការចុះឈ្មោះលេងឬក៏ការបង្កើតនៅគណនី PayPal បាទចំពោះការបងប្អូនដែលមិនទាន់ចេះបង្កើតនៅគណនី PayPal បងប្អូនអាចធ្វើការមើលនៅវីដេអូរបស់ខ្ញុំទៅខ្ញុំបានបង្ហាញបាទអូខេឈ្មោះលេងឬក៏ការបង្កើតនៅគណនី PayPal បាទចំពោះការបងប្អូនដែលមិនទាន់ចេះបង្កើតនៅគណនី PayPal បងប្អូនអាចធ្វើការមើលនៅវីដេអូរបស់ខ្ញុំទៅខ្ញុំបានបង្ហាញបាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អញ្ចឹងជួបគ្នានៅវីដេអូក្រោយរាល់ការអាប់ដេតខ្ញុំនឹងបង្ហាញទៅដល់នៅបងប្អូននៅបន្ថែមទៀតបាទខ្ញុំនឹងបង្ហាញទៅដល់បងប្អូនបន្ថែមទៀតនៅពេលក្រោយរាល់ការដកលុយឬក៏ការអាប់ដេតផ្សេងទៀតបាទ